នេះគឺជារឿងរ៉ាវរបស់បុរសចំណាស់ចិត្តអាក្រក់និងកំណាញ់ម្នាក់ឈ្មោះថា Ebenezer Scrooge គាត់ជាម្ចាស់ទាមរាប់លុយមួយកន្លែងដែលមានតែភាពត្រជាក់គ្មានភាពកក់ក្ដៅទាល់តែសោះព្រោះគាត់មិនចង់ចំណាយប្រាក់លើធ្យូងសម្រាប់បង្កាត់ភ្លើងក្នុងរដូវរងាឡើយមួយថ្ងៃមុនថ្ងៃបុណ្យណូអែលក្មួយប្រុសរបស់ Scrooge ឈ្មោះ Fred បានមកលេងពូរបស់ខ្លួនហើយបានអញ្ជើញពូឲ្យទៅចូលរួមពិធីជប់លៀងថ្ងៃបុណ្យណូអែលប្រចាំឆ្នាំរបស់ខ្លួននៅថ្ងៃដដែលនោះផងដែរបុរសពីរនាក់ក៏បានទៅជួប Scrooge ដើម្បីសុំវិភាគទានពី Scrooge ក្នុងកម្មវិធីសប្បុរសធម៌របស់ពួកគេ Scrooge បានប្រើឥរិយាបថមិនសមស្របដាក់ភ្ញៀវទាំងពីរនាក់ហើយបានបង្ហាញភាពស្អប់ខ្ពើមរបស់ខ្លួនចំពោះពិធីបុណ្យណូអែលនៅពេលក្មួយប្រុសរបស់គាត់និយាយថារីករាយថ្ងៃបុណ្យណូអែលទៅកាន់គាត់នៅល្ងាចដដែលនោះបន្ទាប់ពីត្រឡប់ទៅអាផាតមិនដ៏ត្រជាក់គ្មានភាពកក់ក្ដៅរបស់គាត់វិញ Scrooge បានជួបនឹងវិញ្ញាណដៃគូរបស់គាត់ដែលបានចែកឋានទៅឈ្មោះថា Jacob Marley បានរៀបរាប់ប្រាប់ Scrooge ថាដោយសារតែភាពលោភលន់របស់គាត់ទើបគាត់ត្រូវទទួលទារុណកម្មជាប់ច្រវាក់ហើយវិលវល់គ្មានទិសដៅលើភពផែនដីហេតុនេះហើយ Marley មិនចង់ឃើញ Scrooge ទទួលជោគវាសនាដោយខ្លួននោះទេ Marley ក៏បានប្រាប់ Scrooge ថានៅយប់នេះវិញ្ញាណខ្មោច3នឹងមករកគាត់នៅពេលវិញ្ញាណរបស់ Marley រលាយទៅ Scrooge ក៏ធ្លាក់ក្នុងអន្លង់សុបិនភ្លាមនៅពេលភ្ញាក់ពីសុបិន Scrooge បានឃើញ The Ghost of Christmas Past The Ghost of Christmas Past គឺជាព្រលឹងខ្មោចកូនក្មេងដែលមានពន្លឺចែងចាំងនៅលើក្បាលវាបាននាំ Scrooge ទៅអតីតកាលជាពិសេសទៅពេលបុណ្យគ្រីស្មាសដែលកន្លងផុតទៅតាមរយៈ The Ghost of Christmas Past Scrooge បានឃើញសកម្មភាពពីអតីតកាលរបស់គាត់រួមមានពេលគាត់ជាសិស្សពេលគាត់វឹកហាត់ការងារជាមួយគ្រូបង្វឹករបស់គាត់និងពេលគាត់ភ្ជាប់ពាក្យជាមួយនារីម្នាក់ឈ្មោះថា Belle ដែលបានចាក់ចែងពីគាត់ដោយសារតែភាពលោភលន់និងគ្មានមនោសញ្ចេតនារបស់គាត់នៅពេលបានឃើញអតីតកាលរបស់ខ្លួន Scrooge បានសម្រាកទឹកភ្នែកពោពេញទៅដោយភាពស្តោកស្ដាយចំពោះទង្វើដែលខ្លួនបានប្រព្រឹត្តបន្ទាប់ពី The Ghost of Christmas Past រលាយបាត់ទៅ The Ghost of Christmas Present ដែលមានរូបរាងជាយក្សពាក់អាវស្បែកសត្វពណ៌បៃតងបានបង្ហាញខ្លួនវិញម្ដងហើយបាននាំ Scrooge ទៅឆ្លងកាត់ទីក្រុងឡុងដើម្បីបង្ហាញគាត់នៅបុណ្យគ្រីស្មាសដែលនឹងកើតឡើងក្នុងឆ្នាំនេះ Scrooge បានឃើញក្រុមគ្រួសារត្រកូល Cratchit ដែលជាគ្រួសារស្មៀនរបស់គាត់រៀបចំការញ៉ាំអាហារជុំគ្នាដ៏តូចមួយក្នុងផ្ទះដ៏តូចរបស់ពួកគេដួងចិត្តរបស់គាត់ពោរពេញទៅដោយភាពកក់ក្ដៅនៅពេលបានឃើញសកម្មភាពកូនប្រុសរបស់ស្មៀនគាត់ឈ្មោះ Tiny Tim ដែលជាជនពិការប៉ុន្តែមានសន្តានចិត្តល្អនិងក្លាហានបន្ទាប់មក The Ghost of Christmas Present បាននាំ Scrooge ទៅផ្ទះក្មួយប្រុសរបស់គាត់ដើម្បីទស្សនាពិធីជប់លៀងថ្ងៃបុណ្យណូអែលScrooge មានសេចក្តីរីករាយជាខ្លាំងនៅពេលបានឃើញការជួបជុំដ៏អធិកអធមនេះដូច្នេះគាត់បានទទូចសុំព្រលឹងខ្មោចឲ្យនៅទស្សនាសកម្មភាពពិធីជប់លៀងនេះរហូតដល់ចប់នៅចុងបញ្ចប់នៃកម្មវិធី The Ghost of Christmas Present ក៏រលាយបាត់រូបរាងទៅហើយព្រលឹងខ្មៅងងឹតដែលត្រូវបានគេស្គាល់ថាជា The Ghost of Christmas Yet to Come ក៏បានបង្ហាញខ្លួននៅចំពោះមុខ Scrooge The Ghost of Christmas Yet to Come ក៏ចាប់ផ្ដើមនាំ Scrooge ឆ្លងកាត់ព្រឹត្តិការណ៍អាថ៌កំបាំងជាច្រើនដែលទាក់ទងនឹងការស្លាប់របស់បុរសដែលមិនបញ្ចេញឈ្មោះម្នាក់ Scrooge បានឃើញព្រឹត្តិការណ៍នានាដូចជាអ្នកចំនួន2នាក់ពិភាក្សាគ្នាអំពីទ្រព្យសម្បត្តិរបស់បុរសដែលស្លាប់ទៅនោះជនអនាថាយកសម្ភារៈរបស់បុរសដែលស្លាប់ទៅនោះទៅលក់និងប្តីប្រពន្ធក្រីក្រមួយគូបង្ហាញពីភាពសប្បាយរីករាយចំពោះមរណភាពរបស់បុរសនោះដែលជាម្ចាស់បំណុលរបស់ពួកគេដោយអន្តេះសារចង់ដឹងពីអត្តសញ្ញាណរបស់បុរសដែលស្លាប់ Scrooge ក៏បានអង្វរសុំឲ្យព្រលឹងខ្មោចប្រាប់ពីអត្តសញ្ញាណរបស់បុរសនោះភ្លាមនោះព្រលឹងខ្មោចក៏នាំគាត់ទៅកន្លែងបញ្ចុះសពហើយបានចង្អុលទៅកាន់ភ្នោមួយ Scrooge ក្រឡេកមើលទៅភ្នោហើយមានភាពតក់ស្លុតជាខ្លាំងនៅពេលដែលបានឃើញឈ្មោះគាត់នៅលើភ្នោនោះគាត់ទទូចអង្វរសុំ The Ghost of Christmas Yet to Comeផ្លាស់ប្ដូរជោគវាសនារបស់គាត់ដែលសន្យាថានឹងឈប់ប្រព្រឹត្តទង្វើអសិលធម៌ព្រមទាំងគោរពស្វាគមន៍និងអបអរសាទរពិធីបុណ្យណូអែលដោយសុទ្ធចិត្តភ្លាមនោះគាត់បានភ្ញាក់ដឹងខ្លួនឡើងវិញនៅក្នុងបន្ទប់គេងរបស់គាត់ដោយសុវត្ថិភាពដោយត្រេកអរដែលទទួលបានឱកាសកែខ្លួនឡើងវិញ Scrooge បានស្ទុះស្ទាចេញពីទីក្រុងដើម្បីចែករំលែកការស្វាគមន៍ពិធីបុណ្យគ្រីស្មាសគាត់បានផ្ញើមន្តទូគីណូអែលទៅកាន់គ្រួសារត្រកូល Cratchit ហើយថែមទាំងចូលរួមពិធីជប់លៀងរបស់ Fred ទៀតផង
ក្នុងឆ្នាំបន្តទៀតគាត់នៅតែគោរពពាក្យសន្យារបស់គាត់ដោយបានស្វាគមន៍និងអបអរពិធីបុណ្យគ្រីស្មាស់ដោយសន្តិចិត្តពិតប្រាកដមែនចាប់ពីពេលនោះមកគាត់បានចិញ្ចឹមបីបាច់ថែរក្សា Tiny Tim ដូចជាកូនបង្កើតរបស់គាត់បានផ្ដល់អំណោយជាច្រើនដល់ជនក្រីក្រព្រមទាំងបានប្រព្រឹត្តតែអំពើសប្បុរសនិងពោរពេញដោយភាពកក់ក្ដៅចំពោះមនុស្សគ្រប់រូបសូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះសម្រាប់ព័ត៌មានបន្ថែមពី The TSLC កុំភ្លេច like និង follow Facebook page របស់ The TSLC ហើយប្រសិនបើលោកអ្នកពេញចិត្តវីដេអូមួយនេះសូមជួយចុច like subscribe និងចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូបែបនេះជាច្រើនទៀតជួបគ្នាក្នុងវីដេអូក្រោយទៀតណា